ដីវាបាត់សមុទ្រក៏វាបាត់ណាដីក៏វាបាត់សមុទ្រក៏វាបាត់យើងដឹងហើយហើយបញ្ហាវាធ្លាក់មកលើយើងណាបញ្ហាវាធ្លាក់មកលើយើងវាធ្លាក់មកយើងជាខ្មែរទាំងអស់គ្នាធ្លាក់មកទាំងអស់ណាវាធ្លាក់មកលើយើងទាំងអស់គ្នាចុះបើវាបាត់តើសង្ឃឹមថាបានមកវិញទេអត់សង្ឃឹមទេហើយចុះបើអត់សង្ឃឹមណាណាណាអត់សង្ឃឹមហើយចុះណាណាចុះបើសិនជាអត់សង្ឃឹមតែខ្មែរទៅធ្វើម៉េចខ្មែរមានដំណោះស្រាយតែម្យ៉ាងគត់ណាខ្មែរមានដំណោះស្រាយតែម្យ៉ាងគត់ដំណោះស្រាយគឺខ្មែរត្រូវខំរៀនរកសន្សំវិនិយោគអាហ្នឹងគឺសម្រាប់ខ្មែរម្នាក់ម្នាក់រាជការត្រូវកសាងសាមគ្គីភាពជាតិស្ដារនីតិរដ្ឋបើកសិទ្ធិសេរីភាពតាមរដ្ឋធម្មនុញ្ញកាត់បន្ថយពុករលួយធ្វើឲ្យមានយុត្តិធម៌សង្គមខ្មែរត្រូវខំរៀនរកសន្សំវិនិយោគរាជការត្រូវកសាងសាមគ្គីភាពជាតិស្ដារនីតិរដ្ឋបើកសិទ្ធិសេរីភាពតាមរដ្ឋធម្មនុញ្ញកាត់បន្ថយពុករលួយធ្វើឲ្យមានយុត្តិធម៌សង្គមកសាងធនធានមនុស្សកសាងសេដ្ឋកិច្ចណាអានោះអញ្ចឹងដូច្នេះហើយវាមានតែប៉ុណ្្នឹងទេគឺខ្មែរត្រូវខំរៀនរកសន្សំវិនិយោគរាជការត្រូវកសាងសាមគ្គីភាពជាតិគឺកែតម្រង់ស្ដារនីតិរដ្ឋបើកសិទ្ធិសេរីភាពតាមរដ្ឋធម្មនុញ្ញកាត់បន្ថយពុករលួយធ្វើឲ្យមានយុត្តិធម៌សង្គមកសាងធនធានមនុស្សនិងកសាងសេដ្ឋកិច្ចវាមានតែប៉ុណ្្នឹងណាបាទអាឡឹងពីស្ថានភាពរាល់ថ្ងៃគឺលំបាកតើលោកតាសង្ឃឹមថាសម្ដេចកែចិត្តទេខ្ញុំអត់មានសង្ឃឹមអីទេខ្ញុំគិតអញ្ចេះណាចៅខ្ញុំប្រាប់បងសែនខ្ញុំថាគាត់កែលែងឡើងហើយត្រូវតែដកខ្លួនឲ្យម៉ណែតធ្វើបើគាត់ដកអានោះវាល្អតែបើគាត់មិនដកទេវាលងទាំងកូនគាត់លងទាំងតកូលហ៊ុនក្នុងរណ្ដៅតែមួយខ្ញុំប្រាប់ផ្លូវគាត់នេះមានស្អប់គាត់អីណាខ្ញុំប្រាប់គាត់ហើយថាវានៅក្នុងរណ្ដៅនឹងហើយណាដកខ្លួនទៅបើគាត់មិនដកទេនឹងធ្វើម៉េចណាទៅបង្ខំគាត់បានយល់ទេណាទៅបង្ខំគាត់បានណាខ្ញុំទៅជិះងាប់បាត់ហើយគាត់ងាប់ក្រោយខ្ញុំហើយបើគាត់មិនកែខ្លួនទេគាត់ធ្លាក់ដៅទៅណាសុកចាណាលោកតាយុទ្ធសាស្ត្រភ្នំគូលែនអាចមានប្រសិទ្ធអត់ទាំងស្គាល់ផងស្អីទៅយុទ្ធសាស្ត្រភ្នំគូលែនអត់ស្គាល់ផងតើ F16 ឈ្នះជំនាញឈ្នះជំនាញបានស្ដាប់អត់បានបន្តិចសោះស្អីជុំជាជុំជាងស្អីស្អីអត់ស្ដាប់បានទេបងណា battle អឺអឺចៅណាសរសេរអត់បានការតារំលងតាអត់ឆ្លើយណាកូនណាណាណានឹងអត់ឆ្លើយទេអត់ឆ្លើយទេហើយទៅសេច្រើនពេកដេញចេញកឹមឌី California ណាអូខេណាសាមណេរអឺបើសិនលោករងស៊ីដឹកនាំតើអាចវាអត់ចេះដឹកនាំអារាំងស៊ីមានបញ្ហាណានេនវាអត់ចេះដឹកនាំទេវារៀនបាន MBA តែវាអត់ចេះដឹកនាំអារង្ស៊ីទី1អត់ស្គាល់សង្គមខ្មែរទេណាទី1គឺអត់ស្គាល់សង្គមខ្មែរទេទី2វាអត់ចេះដឹកនាំនយោបាយទេលទ្ធផលបង្ហាញឲ្យឃើញច្បាស់ថាទីបំផុតវាធ្វើនយោបាយអន់ទៅអន់ទៅរហូតដល់ឥឡូវដូច្នេះវាអត់មានសមត្ថភាពទេណានេនអត់មានទេសុភត្រាមានតែបកសង្គ្រោះជាតិទេដែលកម្លាំងស្មើនឹងបកប្រជាជនអត់ពិតទេសុភត្រាហើយអត់ពិតទេវាអត់ពិតដើម្បីកម្លាំងស្មើគណៈបកប្រជាជនទាល់តែមេដឹកនាំហើយនឹងគណៈកម្មាធិការបកវារឹងមាំបើគណៈកម្មាធិការបកហើយនឹងមេដឹកនាំបកបំរើហ៊ុនសែនវាអត់រឹងមាំកើតទេសង្គ្រោះជាតិមិនមែនហ៊ុនសែនបំផ្លាញទេគឺសង្គ្រោះជាតិសំរងស៊ីអ្នកបំផ្លាញណាសំរងស៊ីបំពេញភារកិច្ចមួយដ៏ល្អឲ្យហ៊ុនសែនគឺបំផ្លាញចោលសង្គ្រោះជាតិចាំទេឆ្នាំ2017ខ្ញុំបាននិយាយប្រាប់ហើយថាក្រុមហ៊ុនមួយបើគេចាប់មេបើគេចាប់ប្រធានក្រុមហ៊ុនដាក់គុកណាក្រុមហ៊ុននឹងអត់អាលុំទេក្រុមហ៊ុនណាក្រុមហ៊ុនមួយណាមុខរបរមួយបើគេចាប់ប្រធានអគ្គនាយកដាក់គុកក្រុមហ៊ុននឹងអត់រលំទេចុះហើយដូចម្ដេចបានសង្គ្រោះជាតិអាលាយសំរងស៊ីណាបន្ទាប់ពីសំរងស៊ីអ្នកណាបំផ្លាញសង្គ្រោះជាតិមូសុកហួរហើយនឹងអេងឆៃអៀងបន្ទាប់មកទៀតអ្នកណាគណៈកម្មការនាយកនៃសង្គ្រោះជាតិដែលដើរតាមសំរងស៊ីបូកនឹងជលងសមូរាអ្នកបំផ្លាញសង្គ្រោះជាតិត្រូវគេបំផ្លាញចោលមិនមែនដោយសារហ៊ុនសែនបំផ្លាញទេគឺសំរងស៊ីបំផ្លាញសង្គ្រោះជាតិខ្ញុំហើយជាអ្នកតវ៉ាតាំងពី2017ខ្ញុំនឹងហើយដែលគេចោទថាលួចប្រពន្ធគេស៊ីទ្រព្យគេគេហែកហួរប្រពន្ធកូនខ្ញុំដោយសារគេឆ្លើយមិនរួចណាគេឆ្លើយមិនរួចណាសាហប់ចុះតាថាអត់បាត់ដីទេត្រូវចរចាសិនចរចាសិនពេលហ្នឹងតាថាថ្ងៃណាតាថាថ្ងៃមុនឥឡូវថ្ងៃនេះតាប្រាប់ថាបាត់មានន័យថាម៉េចកូនវិវត្តវិវត្តណាកូនឯងយល់ពាក្យវិវត្តទេចៅសាហប់យល់ទេម្សិលមិញណាក្តរចៅឯងអត់ដោះមមីសទេថ្ងៃនេះដោះមមីសហើយចុះបើតាប្រាប់ថាចៅឯងអត់ទាន់ក្តរដោះមមីសទេចៅឯងឈ្ងោកមើលខោឃើញថាវាអត់ដោះមែនតែថ្ងៃនេះដោះហើយមិនក៏បន្តវ៉ាចាអាហ្នឹងគេហៅវិវត្តណាដំណើរទៅមុខវាអញ្ចឹងណាចៅមនុស្សចៅឯងឃើញរស់ស្រាប់តែដល់ក្រោយមក2 3ឆ្នាំឃើញងាប់ណាចៅតានិយាយសូណាពីមួយថ្ងៃទៅមួយថ្ងៃវាប្រែប្រួលទៅតាមការវិវត្តណាចៅអញ្ចឹងតាថាចៅឯងអត់ដោះមមីសហ្នឹងគឺថាតលអាយុ30ក៏មិនដោះដែរអញ្ចឹងហ៎ណាហើយបើសិនជាតាថាងកូនឯងមិនងាប់ទេឥឡូវហ្នឹងកូនឯងស្រាប់តែ100ឆ្នាំក្រោយមកកូនឯងមកសួរតាតាតែនឹងខ្ញុំនៅណានៅនរកណាឯកែងតាឯងថាខ្ញុំមិនងាប់ទេអាហ្នឹងហើយគេហៅថាចៅឯងអត់យល់ពាក្យតាតាមិនអាចហាមាត់ភ្លាមថាបាត់ដីទេតានិយាយពីការចរចាសិនតែបើការចរចានឹងវាតឹងតាក៏ឲ្យជើងលេខទៅតាមនឹងដូចឧទាហរណ៍ចៅឯងទៅស៊ីកាទៀវពេលព្រឹកនេះកាទៀវនៅទេនៅខ្វះទេកាទៀវចុះម៉ោង3អាសៀលចៅឯងទៅស៊ីកាទៀវហេកាទៀវម្ចាស់អស់ទឹកស៊ុបហើយចុះកែងថាមានណាអាហ្នឹងមកពីចៅឯងភ្លើចៅឯងអត់យល់ថាដំណើរការនៃស្អីក៏ដោយវាមានដំណើរការវាណាចៅណាអាហ្នឹងហើយគេហៅថាភ្លើហើយល្ងងនោះនិយាយអត់ចេះស្ដាប់ពេលវេលាវាដាក់ដូចថ្ងៃនេះឥឡូវម៉ោង10យប់តានិយាយបន្តិចទៀតមកមិនដល់10ហើយតាឯងក្រែងទៅម៉ោង10យប់ទេមកសួរតាអញ្ចឹងមិនកើតកូនមនុស្សយើងឲ្យដឹងណាឆ្លាតឡើងចៅណាអូខេណាណាអាហ្នឹងអញ្ចឹងអ្នកណាល្អមិនល្អសារឲ្យប្រជាជនបោះឆ្នោតដឹងហើយខ្មោចនិយាយនឹងនិយាយនិយាយនឹងនិយាយគ្មានដឹងខ្យល់អីទេសុភត្រាសុភត្រាឯងជឿថាអាការបោះឆ្នោតនៅស្រុកអាមេរិកហ្នឹង ប្រជាជនអាមេរិករើសបានមេដឹកនាំល្អទេឥឡូវឆ្លើយមកខ្ញុំវិញឆ្លើយឲ្យឆ្ងាយកុំឲ្យឆ្លើយស្រុកខ្មែរឥឡូវសុភេត្រាឯងសួរថាការបោះឆ្នោតប្រធានាធិបតីស្រុកអាមេរិកហ្នឹងប្រជាជនអាមេរិកបានប្រធានាធិបតីល្អទេរាល់ពេលបោះឆ្នោតហ្នឹងស្រាប់តែលើអ្នកបោះឆ្នោតហ្នឹងបានល្អទេបានប្រធានាធិបតីដែលខ្លួនពេញចិត្តទេអ្នកដតីឆ្លើយក៏បានដែរដែលគេបោះឆ្នោត4ឆ្នាំម្ដង4ឆ្នាំម្ដងនៅស្រុកអាមេរិកនេះប្រជាជនអាមេរិកកាំងរើសបានមេដឹកនាំល្អទេចម្លើយឆ្លើយថាជួនកាលក៏ល្អជួនកាលវាអត់ល្អវាមិនមែនអាស្រ័យលើការបោះឆ្នោតតែមួយទេវាលំបាកអញ្ចឹងណាហើយចុះនៅស្រុកខ្មែរស្រុកខ្មែរមានវាមានការបោះឆ្នោតប៉ុន្តែវាអត់មានទីធ្លាសម្រាប់សេរីភាពនៃការបោះឆ្នោតទេអញ្ចឹងបោះឆ្នោតពេលណាក៏វាជាប់តែ CPP ណា CPP 100%ណាវាស្រេចតែ CPP ហើយដូចជាអ្នកពួកអាសង្គ្រោះជាតិថាបើហ៊ុនសែនប្រកែបើកឲ្យបោះឆ្នោតសេរីយុត្តិធម៌អត់ទេអាពាក្យហ្នឹងគ្រាន់តែឌឺអញ្ចឹងទេបានជាហ៊ុនសែនប្រាប់ថាហើយចុះឯងមិនមកវាយអញឲ្យដួលទៅអត់ហ៊ានចង់លុញពងហ៊ុនសែនណាអាហ្នឹងអញ្ចឹងនៅប្រទេសកម្ពុជាគ្មានទីធ្លាបោះឆ្នោតទេសុភត្រាទោះបីគេបោះប្រមាណពាន់ដងក៏ដោយណាណាពូវិភាគក្រោយព្រឹត្តិការណ៍អត់មានវិភាគក្រោយព្រឹត្តិការណ៍ទេមានបានមើលពូពីឆ្នាំ2017ទេមកពីចាឯងភ្លើគាត់រំលឹករឿងមកនិយាយប្រាប់ដើម្បីឲ្យយល់នៅភ្លើទៀតស្អីទៅក្រោយព្រឹត្តិការណ៍ឥឡូវកូនឯងដឹងថាពូចាប់ផ្ដើមវិភាគរឿងពូចាប់ផ្ដើមវិភាគរឿងប្រទេសកម្ពុជាពីឆ្នាំណាទេណាលេអូប៊ុនជួនក្មួយឯងដឹងថាពូវិភាគព្រឹត្តិការណ៍កម្ពុជាពីឆ្នាំណាទេដែលដឹងថាពូវិភាគក្រោយព្រឹត្តិការណ៍ហ្នឹងពូវិភាគពីឆ្នាំណាទេ1996ណាកូនឯងកើតហើយនៅ1996ពូចេញវិភាគព័ត៌មានពូសរសេរអត្ថបទកាសែតតាំងពីទសវត្ស80ហើយកើតហើយនៅបានហើយដឹងថាពូវិភាគក្រោយព្រឹត្តិការណ៍អាហ្នឹងហើយគេឲ្យល្ងងនោះពូប្រាប់ពូអត់ចូលចិត្តសោះអារឿងនិយាយក្រោយព្រឹត្តិការណ៍អារឿងសង្គ្រោះជាតិនេះពូនិយាយតាំងពីគេចាក់កម្មសុខាខែកញ្ញាឆ្នាំ2017ហើយពួកអារាំងស៊ីហែកហួរពួកអារាំងស៊ីហែកហួរអើទៅមើល2015ណា2015មើលពីណាមកកុំនិយាយកុហក2015ពូមានវីដេអូឯណាឲ្យកូនឯងមើលកូនណាកុំនិយាយប្រាប់មនុស្សចាស់ដែលធ្វើកិច្ចការឲ្យដឹងច្បាស់នោះ2015ឯងមើលណាមើលប្រហោងគូតអញបើអញមិនទាន់ចាញ់សូផងអញចាញ់សូ2017អាចៅអាក្មួយហើយមានឯងមើលប្រហោងគូតអញអញមានដែលចាញ់សូឯណា2015អញចាញ់សូ2017អញទៅចេញសូ2015ហ្មងចេះតែទៅហើយលោកឲ្យលោកណាហ្នឹងហើយអានោះវាដើរហួសព្រឹត្តិការណ៍រហូតដល់ធ្លាក់ទឹកហើយវាមកភូតឯងថាវាមើលពូតាំងពី2015ឃើញទេសូម្បីតែមើលវីដេអូខ្ញុំក៏វាអត់ដឹងផងអើមិនអីទេនិយាយលេងទេឯងចង់មើលអីក៏មើលទៅណាប៉ុន្តែឯងក៏មកឲ្យភូតពូឯង2017ខែកញ្ញាទើបខ្ញុំចេះតែចាញ់សូហ្នឹងព្រោះគេចាប់កម្មសុខាចាប់កម្មសុខាចាប់កម្មសុខាទៅខ្ញុំនិយាយហ្នឹងមិនមែនកាន់ជើងកម្មសុខាទេខ្ញុំថាក្រុមហ៊ុនមួយបើគេចាប់មេដាក់គុកក្រុមហ៊ុនហ្នឹងអត់អាលំទេប៉ុណ្ណឹងអាហ្នឹងអញ្ចឹងអូខេអឺនេះមើលអឺអ្នកសួរមើលស្រុកយើងទោះបីបាក់មួយបោះឆ្នោតឈ្នះក៏មិនអាចត្រឹមត្រូវមិនអាចឡើងកាន់អំណាចទេព្រោះហ៊ុនសែនជាជនផ្ដាច់ការគាត់មិនឲ្យកាន់ទេណា ទូចឧត្តមលោកពូសំរងស៊ីមានជំនាញផ្នែកសេដ្ឋកិច្ចអត់ទេអាគាត់នឹងតាមពិតសញ្ញាបត្រវាស្មើនឹងស្រុកអាមេរិកគេហៅ MBA Masters of Business Management ទេមានអ្នកលុញពងវាថាវាបណ្ឌិតសេដ្ឋកិច្ចអីអត់ទេវាគ្មានបណ្ឌិតកណ្ដួយអីទេណាវាអត់មានចេះដឹងរឿងសេដ្ឋកិច្ចអីទេអានឹងឡប់តាណាប៉ុន្តែធ្វើម៉េចនៅស្រុកប្រាំងគេជួលវាទៅហើយតាំងពីវាធ្វើនយោបាយទៅវាស្រួលវាឈប់អូស៊ីធ្វើការអីធ្វើនយោបាយបានស្រោមសបុតចាយទៅណាអ៊ីឡិចលោកតាតើកម្ពុជាអាចមានលទ្ធភាពយកឈ្នះការទូតលើការទៀមទាទីតាំងអត់ទេអត់ផ្លូវទេប្រាក់សខុនខ្សោយជាងបាយជ្រាយទៅទៀតខ្សោយណាគ្មានសង្ឃឹមទេណាណាប៉ានិកាសំរាំងស៊ីបានបំផ្លាញទឹកចិត្តប្រជាជនវាមិនមែនទេដើរភូតគេភូតរហូតដល់ប្រជាជនលែងជឿណាអូខេអត់ទេខុសគ្នាខុសគ្នាអានឹងចឹងណាអូខេអឺ TRCNG អញសុកចិត្តស៊ីបាយតំណើបហើយអញអត់ច្រំបាយថោកទៀតដូចឯងទេណាបើឯងចង់ថោកទៀតឯងថោកទៀតទៅហើយថាងនិយាយឡើងតំណើបអញស៊ីបាយតំណើបក៏គាត់បាយជាងឯងដែរព្រោះអញអត់ស៊ីបាយបាត់ជើងហ៊ុនសែនដូចឯងទេណាហើយឥឡូវហ្នឹងសៀមវាយឯងប្រកាសហើយណាថ្ងៃក្រោយគេឲ្យឯងស៊ីអំបុកណាឯងទៅវាយឈ្នះសៀមណាណា88 68មកវាឯងភ្លើហើយធ្វើអីបាននៅឥឡូវគេវាយឯងយកដៃឯងបាត់អស់ហើយ48កន្លែងតាមព្រំដែនហើយធ្វើអីវាឯងទៅធ្វើអីវាអូខេណា88 68តិចទៀតហ៊ុនសែនអូសក្បាលឯងចេញច្បាំងទៀតហើយធ្វើអីវាហើយធ្វើអីសៀមអញបាយតំណើបអញស៊ីក៏បានដែរអញអត់មានបញ្ហាទេអញសងថ្ងៃស៊ីតែសណ្ដែកទេអូខេដីនៅហ្នឹងប៉ុន្តែគេគេយកហើយទៅសាកមើលមើលគេធាក់ឯងដីដីនៅហ្នឹងប៉ុន្តែឯងទៅយកបានទេឯងដើរកាត់តាមដីនឹងបានទេបើគេមិនធាក់ណាហើយទៅសាកមើលមើលទៅនងច័ន្ទទៅព្រៃច័ន្ទទៅជោគជ័យទៅទៅគេធាក់ឯងឡើយហើយឃើញខ្មោចទាហាន40ថ្ងៃគេទៅឲ្យទេអូខេឯងវាប្រកែអញស៊ីបាយតំណើបក៏បានដែរមិនបញ្ហាទេអាហ្នឹងអញ្ចឹងឯងទៅកោះឪឯងមកការពារដីហ្នឹងហើយគឺគេយកដីឯងបាត់ទេទៅដល់ហ្នឹងលឺសូត្រតែប៉ាត់ដើរទៅជិះឡានត្រឡប់មកវិញជិះចានឯងកុំចូលគេវាយឯងប៉ោងខោអញស៊ីបាយតំណើបក៏បានដែរអាហ្នឹងចឹងអូខេអាសកាម៉ូតូចូលអន្ទាក់អីគេមកឆ្លៀនពេលគេមិនខ្លាចអន្ទាក់ទេឥឡូវហ្នឹងគេមានពាក្យមួយគេកំពុងផ្សាយសម្រាប់ពួកអាភ្លើជឿណាគេផ្សាយថាម៉េចគេថារដ្ឋាភិបាលកំពុងប្រើយុទ្ធសាស្ត្រគឺមិនចាំបាច់កសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនទេគឺរដ្ឋាភិបាលទុកឲ្យសៀមដែលវាកំពុងតែស្រើបស្រាលវាកាន់កាប់ដី48កន្លែងហ្នឹងវាកំពុងតែឈូសចាក់បេតុងសង់ថ្នល់សង់ចិន្តាដាក់ពុទ្ធរូបនៅតាមទីនានាដល់វាហើយយើងប្រើការទូតហើយនឹងផ្លូវច្បាប់ទៀមទាដីយើងមកវិញអត់បាច់សាងសង់ទេសៀមវាខាតតាំងពីស៊ីម៉ង់ដែកអំពូលភ្លើងបកគោលភ្លើងអីវាខាតទាំងអស់នៅពេលហ្នឹងកន្លែងអស់ហ្នឹងអភិវឌ្ឍឲ្យស្រេចហើយរដ្ឋាភិបាលប្រើការទូតទន់ភ្លន់ប៉ុន្តែយុទ្ធសាស្ត្រជ្រាលជ្រៅក្រោមការដឹកនាំសម្ដេចអធិបតីហើយនឹងសម្ដេចតេជោយើងបានដីមកវិញគឺអភិវឌ្ឍរួចស្រេចហើយអាកាភ្លើខ្លះវាជឿថាអត់បានទេអត់បានទេគំនិតសម្ដេចតេជោមមមមណាមមណាគំនិតរបស់សម្ដេចតេជោមមបើមមហ្នឹងមិនមែនអង្គុយធ្វើឯងចេះឲ្យដេកទេបើមម កាលវាយដំបងសើផែនទីដល់យូរយូរមានផែនទីណាមានតែកូនប្រអប់មួយកាន់និយាយអញហើយអញអើយអានឹងអញ្ចឹង។